ផងបាត់បាត់សូមជម្រាបសួរបងអូនតារានិងក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុង តាមបាននឹងស្ដាប់វិសុអាស៊ីសេរីផងដែរបាទបាទអរគុណច្រើនមែនតើលោកសង្ខសានករណាយើងមានពេលប្រមាណតែ10នាទីទេដូច្នេះខ្ញុំព្យាយាមសង្ខេបនៅចំណុចគោដែលយើងនឹងចង់ជជែកគ្នានេះយើងឃើញថាលោកសង្ខសានករណាមែនតើលោកបានធ្លាប់ទស្សនាការពាសិទ្ធមនុស្សនឹងយូរឆ្នាំណាស់មកហើយហើយចុងក្រោយនេះលោករងមន្ទឹងពីរដ្ឋថាពិបាលនៃត្រកូលហ៊ុនហ្នឹងអំពីរឿងដែលលោកនិយេយបិញ្ជិញមតិផ្ដាល់សម្ភារអអ្នកសារពព័ត៌មានទៅក៏ត្រូវបានមានការចោតប្រកាន់ហើយឥឡូវនេះលោកក៏ទទួលបានសិទ្ធិរួម ឋានៈជាអ្នកឆ្លុះកោនផ្នែកនយោបាយនៅអូស្ត្រាលីនោះហើយលោកបានបង្កើតនៅអង្គការនេះគឺចំថ្ងៃនៃកិច្ចប្រំព្រៀងសត្វភេតទីក្រុងប៉ារីតែម្ដងលោកអាចជម្រាបជូនលោកនិនស្ដាប់ផងថាតើអវ័យតើដែលជាគោលចម្បងឬមួយក៏ជាបេសកកម្មចម្បងដែលអង្គការរបស់លោកក្រុងធ្វើនឹងបាទសូមជេញបាទបាទអរគុណច្រើនប៉ុនតារាដោយយើងមើលឃើញថាប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលធ្លាប់រងគ្រោះអំពីការកັບសម្លាប់គ្នា ទៅវិញតមកស្ទើតតែខ្ទេចខ្ទីប្រទេសបាត់តទៅហើយហើយយើងឃើញថាក្រៅពីមានកិត្តព្រមរៀងក្រុងប៉ារីក៏មានអង្គការសង្គមក៏មានគណៈបទនយោបាយជាច្រើនក្នុងការចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតហើយក៏មានការជួយជ្រោមជ្រែងពីសហគមន៍អន្តរជាតិផងដែរក្នុងការស្ដារនិងអភិវឌ្ឍប្រទេសកម្ពុជាយើងឡើងវិញដូច្នេះហើយ ខ្ញុំសូមបញ្ជាក់ថាមិនមែនភៀកគីណាមួយមកយកគុណសម្បត្តិលើរឿងកិច្ចព្រមព្រៀងក្រុងប៉ារីសនេះតឯងទេបើគ្មានការចូលរួមពីគ្រប់ភៀកគីប្រពន្ធជាពិសេសពីសហគមន៍អន្តរជាតិដែលគេផ្ដល់នូវចំនួនជាច្រើនក្នុងការស្ដារនិងអភិវឌ្ឍប្រទេសកម្ពុជាមិនមានអ្នកណាចេញម្នាក់ជាតួឯងទេបាទបច្ចុប្បន្នគេឃើញថាមានអ្នកចេញមកថាតួឯងគឺមិនមែនជារឿងមួយដែលជារឿងពិតមិនកត់មិនជ្រោកបញ្ចាំងអំពី តថាភិបនៃប្រវត្តិសាស្ត្រជាក់ស្ដែងពេចហើយក្នុងនេះដែរបោកពីនិតមកលើបញ្ហាតព្វប៉ុនតឹងរឿងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យយើងមើលនៅក្នុងបណ្ដាប្រទេសលើពិភពលោកប្រទេសដែលគេប្រកាន់ការដឹកនាំតាមបែបប្រជាធិបតេយ្យយើងឃើញហើយប្រទេសណាក៏គេមានភាពរីកចម្រើនដែរណាអញ្ចឹងហើយបានជាខ្ញុំឆ្លាញនៅពាកប្រជាធិបតេយ្យនេះអញ្ចឹងក៏យើងដឹកឃើញថាខ្មែរយើងតลอดតែមានប្រជាធិបតេយ្យពិតប្រកប ដើម ourým. ្ប yeah. ីរៀបចំប្រព័ន្ធដឹកនាំមួយឲ្យបានត្រឹមត្រូវទើបមានភាពរីចចម្រើនជាប្រវត្តិស្គាល់នៅសេរីភាពជាប្រវត្តិទទួលបាននៅជីវភាពអាចរសនៅបានដោយคลายទៅជាគេហៅថាម្ចាស់ប្រទេសពិតប្រកបមិនមែនបច្ចុប្បន្នคลายទៅជាកាជះរបស់មេដឹកនាំតាមអំពើចាត់ចឹងទេអញ្ចឹងវាអត់អាចចឹងទេអញ្ចឹងយើងចាំឃើញណាយើងធ្វើការបង្កើតនេះយើងចាំឃើញប្រទេសយើង អើខ្លាយទៅជាប្រទេសដែលមានប្រជាតបតៃពិបអកតមានការគ្រប់សិទ្ធមនុស្សនឹងឯងហើយការធ្វើបង្កើតនៅស្ថាប័ននេះដោយតេប្អូនតារានិងអ្នកតាមដានអំពីបញ្ហាសង្គមបញ្ហានយោបាយនៅកម្ពុជាយើងដឹងហើយជាពិសេសអង្គការសង្គមស៊ីវិលខ្ញុំនៅតែទទួលបានការផ្ដល់នៅឱកាសដើម្បី ថ្លែងឬកបញ្ចេញមតិតាមសារព័ត៌មានក្នុងនាមជាបគលខ្ញុំប៉ុន្តែដល់ខ្ញុំពិនិត្យមើលថាតើអ្វីដែលខ្ញុំគួរធ្វើលើសពីនេះអញ្ចឹងមានតែយើងបង្កើតនៅស្ថាប័នមួយជាផ្លូវការដើម្បីយើងធ្វើការជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលខ្មែរនៅអូស្ត្រាលីជាមួយអង្គការសមាគមឬកសកម្មជំននអ្នកនយោបាយខ្មែរនៅអូស្ត្រាលីរួមទាំងអង្គការសមាគមឬកសហគមន៍ប្រជាពលរដ្ឋ នឹងអ្នកសាព័ត៌មាននានានៅក្នុងប្រទេសតាមမយោបាយដែលយើងអាចធ្វើតបបានរួមទាំងបណ្ដាប្រទេសផ្សេងៗទៀតដើម្បីក្នុងគោលបំណងយើងធ្វើយ៉ាងណាដើម្បីឲ្យប្រទេសយើង ហើយស្គាល់នៅអវ័យដែលហៅថាប្រជាធិបតេយ្យពិតប្រកបយើងដឹងហើយខ្ញុំខ្ញុំសុំការប្រសាសន៍លោកត្រង់នេះបន្តិចអញ្ចឹងមានន័យថាអង្គការរបស់លោកនេះយើងបានឃើញបញ្ញ់មិញនឹងហើយគឺមានឈ្មោះថាជាអង្គការលទ្ធិប្រជាធិបតេយ្យខ្មែរដែលជាភាសាអង់គ្លេសហៅថាជាខ្មែរ Democracy Organization ហើយលោកបានបញ្ជាក់ហើយថានឹងធ្វើកិច្ចការងារជាដៃគូជាមួយនៅខាងអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សដទៃទៀតទាំងនៅក្នុងស្រុកនិងនៅអន្តរជាតិជាពិសេសនៅអេអូស្ត្រាលីហ្នឹងហើយក្នុងនឹង ផងដែរលោកក៏ចង់ឲ្យមានការផ្ដល់សិទ្ធិទៅដល់អ្នកសារព័ត៌មានក្នុងទម្រង់ជាស្ថាប័នមួយតែម្ដងមិនមែនជាបុគ្គលខ្លួននោះទេខ្ញុំចង់នឹងចេះថាកន្លងទៅនេះការដែលមានអង្គការសង្គមស៊ីវិលតស៊ូមតិអំពីបញ្ហាសិទ្ធិមនុស្សបុជាតេប្រតៃនឹងក៏មានច្រើនមកហើយដែរថាតើលោកគិតថាអង្គការរបស់លោកអាចចូលរួមចំណែកលើសពីអ្វីដែលអង្គការដទៃគេធ្លាប់ចូលរួមទេឬមួយក៏មានចំណុចអីដែលពិសេសដែលលោកគិតថាត្រូវចាំបាច់បង្កើតនៅអង្គការនេះបាទ បាទខ្ញុំមើលឃើញនៅក្នុងអង្គការបើយើងពិនិត្យនៅក្នុងបណ្ដាប្រទេសនៅក្នុងប្រទេសអូស្ត្រាលីយើងឃើញថាមានអង្គការសមាគមផ្សេងទៀតច្រើនណាស់ប៉ុន្តែបើយើងពិនិត្យអំពីវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រក្នុងការធ្វើកិច្ចការងារមានគោលដៅរៀងខ្លួនហើយនឹងមានកម្រោងឬក៏សកម្មភាពនឹងផ្សេងផ្សេងពីគ្នាដូច្នេះហើយខាងអង្គការខាងអឺខ្មែរបើជាធិបតីខ្មែរនេះ យុគទិញយើងមានគោលដៅផ្តោតចំទៅលើតែបញ្ហាទៅលើការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហើយជាស្ដែងដោយសារបိုက်ខ្ញុំខ្លួនឯងគឺជាអ្នកដែលធ្លាប់ធ្វើកិច្ចការងារតស៊ូមតិនៅក្នុងជាមួយនឹងពីក្នុងប្រទេសជាមួយនឹងអង្គការដំបွန်អង្គការអន្តរជាតិនានាហើយនិងអង្គការសកម្មជាតិអំពីបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដូច្នេះហើយកិច្ចការងារនេះ គឺយើងនៅតែបន្តធ្វើដោយយើងចាប់ដើមធ្វើជាមួយទៅនឹងអង្គការសមាគមឬក៏អ្នកនយោបាយនៅក្រៅប្រទេសបានដោយសារអីយើងឃើញហើយអ្នកនៅក្នុងអង្គការសមាគមនៅក្នុងស្រុក គំថាឡើយយើងធ្វើកិច្ចការងារជាមួយអ្នកនយោបាយគ្រាន់តែយើងថតរូបក្នុងនាមជាបិទភ័ក្រឬក៏អ្នកធ្លាប់រាប់អានគ្នាទៅបានចောက်ប្រកាន់ណាថាយើងជាក្រុមនេះក្រុមនោះអញ្ចឹងទៅហើយប៉ុន្តែបើយើងពិនិត្យអំពីសកម្មភាពនិងសេរីភាពរបស់យើងនៅក្រៅប្រទេសនៅជាពិសេសនៅប្រទេសអូស្ត្រាលីនេះគឺយើងមានសេរីភាពគ្រប់គ្រាន់ក្នុងការធ្វើកិច្ចការងារជាមួយនឹងអង្គការសង្គមជាមួយនឹងសកម្មជននយោបាយនានា គឺក្នុងគោលបំណងនៃបឧបហេតុរួមនោះគឺដើម្បីស្ដារនូវសិទ្ធិមនុស្ស នឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងហើយអ្វីដែលយើងធ្វើក្នុងលក្ខណៈពិសេសមួយទៀតនោះយើងឃើញថាបងប្អូនប្រជាពលរដ្ឋយើងដែលជាខ្មែរអូស្ត្រាលីនៅទីនេះយើងឃើញថាពួកគាត់មិនមិនជាមានពេលវេលាគ្រប់គ្រាន់ក្នុងការតាមដានអំពីបញ្ហារបស់សង្គមជាតិក្នុងការចូលរួមសកម្មដើម្បីធ្វើយ៉ាងណាជួយស្ដារនៅអំពីបញ្ហាសិទ្ធិមនុស្សនឹងប្រជាធិបតេយ្យនៅទីនេះទេដូច្នេះហើយសកម្មភាពពួកយើងក៏បានធ្វើនឹងបន្តធ្វើជាមួយនឹងពួកគាត់នៅតាម ដែលរត់នឹងសហគមន៍ខ្មែរផ្សេងផ្សេងនៅក្នុងប្រទេសអូស្ត្រាលីនៅពេលខែមកនឹងហើយតែយើងក៏មានកម្រងនឹងកម្មវិធីជាច្រើនទៀតដែលយើងនឹងបន្តដែរដោយសារដោយយើងមានកែមានអ្នកចូលរួមឬក៏មន្ត្រីកម្មវិធីរបស់យើងសុទ្ធសឹងតែជាអ្នកដែលមានឈ្មោះនិងមានស្នាដៃក្នុងកិច្ចការងារបំរើទៅដល់សង្គមជាតិយើងនេះពេលកន្លងមកហើយពួកគាត់សុទ្ធសឹងថាបុគ្គលមនុស្សដែល អ <lraid> <pance rapper�> ឺត្រូវបានគៀបសង្កត់ត្រូវបានរងគ្រោះហើយបានចាក់ចេញពីប្រទេសមកក្រៅប្រទេសដោយជារូបខ្ញុំនឹងដែរបាទអរគុណច្រើននឹងបើយើងមានទីពិគ្រោះដែលជាអ្នកឯកទេសអ្នកជំនាញជាអ្នកនីបុនដែលជាជំនឿជនជាតិអូស្ត្រាលីម្នាក់ដែលគាត់ជួយយើងក្នុងការផ្តល់ពិគ្រោះយោបល់ដើម្បីធ្វើសកម្មភាពដើម្បីធ្វើអីធ្វើកិច្ចការងារយើងនឹងឲ្យឆ្ពោះទៅដល់គោលដៅពពកពនតំណាងការ កិច្ចការងារសិទ្ធិមនុស្សនៅលទ្ធិវិជាតបៃ្ន្នឹងជាមួយនឹងអង្គការអន្តរជាតិសំខាន់ៗហើយនឹងអង្គការសហជីពផងដែរបាទបាទអរគុណច្រើនមែនទែនលោកសង្ឆានកាណារដែលផ្ដល់ព័ត៌មានបន្ទាមអំពីការបង្កើតអង្គការនេះហើយយើងនឹងបន្តតាមដានទៀតនៅស្កម្មភាពការងាររបស់លោកជាពិសេសដោយសារតែយើងមានលោកថាថៃនៅឯទីក្រុងមែលប៊ុននៃប្រទេសអូស្ត្រាលីស្រាប់ដូច្នេះលោកអាចនឹងតាក់ទងលោកសង្ឆានកាណាដើម្បីសាកសួរបន្ទាមអំពីរឿងនេះដូច្នេះមកដល់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាលោកសង្ឆានកាណាបាទ ប <Gã> ាទសូមជម្រាបលាសូមជម្រាបលាប្រិយមិត្តផងដែរបាទបាទ